bà chia tham xôm của rộp chuẩn bị số bóng bóng tại ở đây các bóng tài tu sanh tam tan video nước nông ca điên phía sau khởi thằng ở nàyประเทศ bọt nước nông ngày ní dương là sắp xa vì grammar sport bịa quan từ nâng ca pra present progressive đối với dương hai bài giảng tiếp theo present continuous chỉ phía xa máy dương bộ pra tha ba chợ bọn cá công bông bằng tò kể hợp trong nâng bằng hai bằng bộ đó khởi vì Meticaในการศึกษา present progressive หรือก็ present continuous ถ้าตาเมียนจำนวนเอาไว้คลาได้ยืนกูศึกษาในขนมวิดีโอมวยนี่ในการปีทั้งไงมาสอนไม่ชมบานบางhaiบางปนดอกในปีบ่าระเบียบในขนมกาปราประกา simple present หรือก็ present simple บ่าปัจจุบันกาธรรมดาเช่นทั้งไงนั่งอยู่บนโต๊ะเมเรียนจะตั้งปีกาปะโตเตียดบ่าปัจจุบันกากำปงบันต่อจังเมติกาได้ยืนเธอศึกษาที่มุ้ยยืนศึกษาปีฟอร์มคือตุ่มลงระบบการ present progressive หายมือเตี้ยแต่ตั้งปีกาปราปราทัตตาคือปราปรากา present progressive บ่าในปีนะมือเตี้ยแต่ตั้งปีกาประกอบ how to add ระเบียบประกอบ ing từ กริยาศัพท์ to verb นะบ่าโอเคแล้วก็มาคาดไปยุ่งจับดามบ่าศึกษาอมปีตุ่มรงในการ present progressive ต่างออกเนี่ยฟอร์มนั้นจะบอกแผนตุ่มรงระบบการ present progressive มีใบตุ่มรงคือ positive negative และ question จังอ่ะโซเปนี่คือเจียดำนางไอ้ positive statement หรือก็ positive sentence บ่ามีตุ่มรงโดยเจีย subject บวกจำนวน to be มี am is are ปัจจัยจงมันตัวเสียอย่างได้ to be อย่างเต้vì miền am is ហើយនឹង are ហើយបូកជាមួយនឹងកិរិយាសព្ទ verb ing គេបើមកចោលថា verb ហ្នឹងគឺ verb ing មានថាម៉េចកិរិយាសព្ទបូកជាមួយនឹង ing បូកជាមួយនឹងកម្មបត្តិអូខេនេះគឺជាទម្រង់ positive statement ឬក៏ positive sentence ប្រយោគស្របឧទាហរណ៍ថា I am going to school ខ្ញុំកំពុងតែទៅសាលាអញ្ចឹងការប្រែគឺយើងបកប្រែថាកំពុងមិនថាសកម្មភាពកំពុងតែកើតឡើងណា I am going to school ខ្ញុំកំពុងតែទៅសាលាមួយទៀត he is going to a movie with her គាត់បាទយើងបកប្រែថាកំពុងទៅមើលប៉ុន្តែចំណុចនេះយើងមិនគួរបកប្រែថាកំពុងទៅទេយើងបកប្រែថានឹងវិញអញ្ចឹងពេលខ្លះការប្រើប្រាស់ការ present progressive មិនបកប្រែថាតែកំពុងតែមួយយ៉ាងទេយើងអាចបកប្រែថានឹងបានដែរហើយនេះតើតើវាការប្រើប្រាស់បាទការ present progressive ទៅមុខទៀតខ្ញុំនឹងបង្ហាញចំណុចនឹងបាទរូបគាត់នឹងទៅមើលកុនជាមួយនាង go បាទ go to a movie បបទៅមើលកុនឥឡូវចូលមកចំណុច negative statement គឺអក្សរ n សរសេរកាត់គឺ negative sentence ប្រយោគបាទប្រយោគអីគេប្រយោគបដិសេធ subject plus to be plus verb ing plus object to be យើងដឹងហើយអូខេផ្លេច not មួយទៀតយើងដាក់ not មួយមក subject plus to be plus not អូខេឬក៏ subject plus am is are plus not verb ing បូកមួយ object ឧទាហរណ៍ថា they are not studying English ពួកគេមិនកំពុងតែសិក្សាភាសាអង់គ្លេសនោះទេMy girlfriend isn't learning English with me មិត្តស្រីរបស់ខ្ញុំមិនកំពុងតែរៀនភាសាអង់គ្លេសជាមួយខ្ញុំនោះទេបាទអញ្ចឹងយើងប្រើទម្រង់ negative គឺ subject បូកនឹង to be គឺ are នឹងឯង not បូក not បូកនឹង verb ing គឺ studying គេហៅថា verb ing បន្តទៀតចូលមកដល់ទម្រង់ question form បាទទម្រង់អក្សរ Q នេះគឺទម្រង់សំណួរគេលើក to be មកខាងមុខមក to be គឺ am is are នឹងឯងបូកជាមួយនឹង subject បូកជាមួយនឹង verb ing បូក object ចុចគឺ bla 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 ហ្នឹងមានន័យថាម៉េចមានទៅមុខទៀតប៉ុន្តែខ្ញុំមិនទៅសេហើយបូកជាមួយនឹង question mark ឧទាហរណ៍ថា are you having dinner តើអ្នកកំពុងតែញ៉ាំអាហារពេលល្ងាចឬអញ្ចឹងយើងបកប្រែថាកំពុង having dinner កំពុងតែញ៉ាំអាហារពេលល្ងាច is she reading book តើនាងកំពុងតែអានសៀវភៅឬបាទ is គឺ to be C គឺ subject verb ing គឺ reading
ហើយនេះគឺជាកម្មបត្តិបុកអូខេ slash តើតើមានតម្រង present progressive ឥឡូវចូលមកការប្រើប្រាស់របស់ការ present progressive វិញម្ដងថាតើចំណុចណាខ្លះដែលគេប្រើការ present progressive ឬក៏ present continuous ពាក្យពីរហ្នឹង clear ពីរហ្នឹងយើងអាចប្រើមួយណាក៏បានដែរ present progressive ក៏បាន present continuous ក៏បានដែរចំណុចទី1 the action which is happening at the moment of speaking យើងបកប្រែថាសកម្មភាពដែល which យើងបកប្រែដែលកំពុងតែកើតមានឡើងកំពុងតែកើតឡើងនៅគណៈពេលកំពុងនិយាយ at the moment of speaking អញ្ចឹងត្រូវចាំថាគេប្រើការ present progressive ដើម្បីបង្ហាញពីសកម្មភាពមួយដែលកំពុងតែកើតឡើងនៅគណៈពេលកំពុងតែនិយាយឥឡូវខ្ញុំកំពុងតែនិយាយបង្រៀនបងប្អូនទាំងអស់គ្នាអញ្ចឹងសកម្មភាពនិយាយរបស់ខ្ញុំកំពុងតែកើតមានឡើងយល់ទេចំណុចហ្នឹងសកម្មភាពដែលកំពុងតែកើតឡើងនៅគណៈពេលកំពុងនិយាយខ្ញុំកំពុងតែបង្រៀនអញ្ចឹងខ្ញុំនិយាយនេះគឺសកម្មភាពស្ដែងចេញហើយការបង្រៀនរបស់ខ្ញុំកំពុងតែប្រព្រឹត្តទៅមានន័យអញ្ចឹងឧទាហរណ៍ថា I am typing a document now ខ្ញុំកំពុងតែវាយអត្ថបទឬក៏វាយឯកសារឥឡូវនេះអញ្ចឹងសកម្មភាពនេះកំពុងតែកើតឡើងនៅគណៈពេលដែលយើងកំពុងនិយាយអូម៉ាថាយើងកំពុងតែវាយឯកសារមាននរណាម្នាក់ដើរចូលមកយើងហើយសួរយើងថាយើងកំពុងតែធ្វើអ្វីអញ្ចឹងយើងអាចឆ្លើយប្រាប់គេបានថា I am typing a document now ខ្ញុំកំពុងតែវាយឯកសារឥឡូវនេះយល់ទេមានថាម៉េចមាត់យើងកំពុងតែដើរមាត់យើងកំពុងតែដើរមានថាយើងកំពុងតែនិយាយហើយសកម្មភាពយើងមួយទៀតគឺវាយអត្ថបទកុំព្យូទ័រKim Hui is learning English on channel on.t គីមហួយកំពុងតែរៀនភាសាអង់គ្លេសនៅលើ channel ឈ្មោះ on.t អញ្ចឹងអានេះបង្ហាញពីសកម្មភាពមួយដែលកំពុងតែកើតឡើងនៅគណៈពេលកំពុងតែនិយាយអូខេចូលចំណុចទី2អញ្ចឹងគេប្រើការ present progressive ដើម្បីបង្ហាញពីសកម្មភាពដែលកើតឡើងជុំវិញគណៈពេលកំពុងនិយាយសកម្មភាពដែលកើតឡើងជុំវិញគណៈពេលកំពុងនិយាយចាំមកផ្លែតអញ្ចឹងបងប្អូនអាចគិតមកសន្ទុះអំពីចំណុចនេះថាតើមានន័យដូចម្ដេចសកម្មភាពដែលកើតឡើងជុំវិញគណៈពេលកំពុងនិយាយអាមិនសកម្មភាពដែលកំពុងតែកើតឡើងអានេះយើងบอกថាកំពុងណាប៉ុន្តែអានេះដាក់កំពុងបកបែរកើតឡើងឧទាហរណ៍រដ្ឋី is teaching English on YouTube រដ្ឋីកំពុងតែបង្រៀនភាសាអង់គ្លេសនៅ YouTube អញ្ចឹងសកម្មភាពនេះបាទសកម្មភាពហ្នឹងសកម្មភាពនៃការបង្រៀនភាសាអង់គ្លេសនៅ YouTube ហ្នឹងគឺកំពុងតែកើតឡើងទៅថ្ងៃអនាគតអញ្ចឹងវាវិលយល់ទេវាវិលមកថាវាមិនទាន់បញ្ចប់អញ្ចឹងសកម្មភាពនៃការបង្រៀនហ្នឹងគឺកំពុងតែកើតឡើងកំពុងតែដំណើរការទៅកំពុងតែប្រព្រឹត្តទៅយល់ទេបើទោះបីជាវាមិនកំពុងតែយើងមើលឃើញណាមើលឃើញថាមិនកំពុងតែកើតឡើងប៉ុន្តែយើងដឹងថា process នៃការបង្រៀនភាសាអង់គ្លេសនៅតាម YouTube ហ្នឹងកំពុងតែវិវត្តទៅមុខអូខេមានន័យអញ្ចឹងបានគេអាចប្រើការ present progressive បានណារដ្ឋី is teaching English on YouTube ឥឡូវខ្ញុំឧទាហរណ៍មួយទៀតឲ្យងាយយល់ She is working for a company in Phnom Penh នាងកំពុងតែធ្វើការឲ្យក្រុមហ៊ុនមួយនៅទីក្រុងភ្នំពេញអញ្ចឹងសកម្មភាពនៃការធ្វើការរបស់នាងហ្នឹងគឺមានរយៈពេល2ឆ្នាំ3ឆ្នាំ4ឆ្នាំអញ្ចឹងរយៈពេលកំឡុងពេល3 4ឆ្នាំហ្នឹងបាទវាកំពុងតែដំណើរការមានថាម៉េចគាត់មិនទាន់លាឈប់ពីការងារក្រុមហ៊ុនមួយនឹងនោះទេនាងកំពុងតែធ្វើការឧបមាថាយើងរៀននៅសាកលវិទ្យាល័យរយៈពេល4ឆ្នាំកំឡុងពេល4ឆ្នាំហើយឥឡូវយើងកំពុងតែរៀននៅសាកលវិទ្យាល័យឆ្នាំទី3អញ្ចឹងនៅសល់1ឆ្នាំទៀតអញ្ចឹងរយៈពេល1ឆ្នាំទៀតហ្នឹងគឺជាដំណើរការនៃការរៀននៅសាកលវិទ្យាល័យឬក៏មហាវិទ្យាល័យអញ្ចឹងក៏យើងអាចប្រើ clear នៅក្នុងការ present progressive ឬក៏ present continuous បានដែរមកថាខ្ញុំកំពុងតែរៀនជំនាញ
ទំនាក់ទំនងអន្តរជាតិនៅសាកលវិទ្យាល័យកម្ពុជាអញ្ចឹងអាសកម្មភាពនៃការរៀនinternational relation ឬក៏ IR ហ្នឹងណាកំពុងតែប្រព្រឹត្តទៅកំពុងតែដំណើរការទៅកំពុងតែវិវត្តទៅវាមិនបញ្ចប់ណាបាទអានេះតើតឹងពីសកម្មភាពដែលកើតឡើងជុំវិញគណៈពេលដែលកំពុងនិយាយយល់ទេឥឡូវខ្ញុំកំពុងនិយាយខ្ញុំរៀនខាង IR ខ្ញុំរៀនខាងទំនាក់ទំនងអន្តរជាតិយល់ទេចំណុចហ្នឹងណាចូលមកចំណុចទៀតតើតឹងពីការប្រើប្រាស់ present progressive គឺ a temporary action សកម្មភាពដែលបណ្ដោះអាសន្នមានន័យថាសកម្មភាពបណ្ដោះអាសន្នវាមិនអចិន្ត្រៃយ៍បាទ I'm living in a renting house with my family until I can afford to buy a house ខ្ញុំកំពុងតែរស់នៅក្នុងផ្ទះជួលមួយជាមួយក្រុមគ្រួសាររបស់ខ្ញុំរហូតដល់ខ្ញុំអាចលើកលើកទិញផ្ទះមួយបានអញ្ចឹងសកម្មភាពនេះគឺជាសកម្មភាពបណ្ដោះអាសន្នមួយដែលខ្ញុំកំពុងតែរស់នៅក្នុងផ្ទះជួលមួយកន្លែងជាមួយក្រុមគ្រួសាររបស់ខ្ញុំបើសិនបើខ្ញុំមានលុយខ្ញុំនឹងទៅទិញផ្ទះមួយអញ្ចឹងមិនមែនអចិន្ត្រៃយ៍ទេយើងអាចប្រើថាត់បាទក្នុងកលៈទេសៈនឹងបានដែរចំណុចមួយទៀត The future arrangement គម្រោងការអនាគតផែនការអនាគតអាចចំណុចនេះយើងបកប្រែថានឹងយើងមិនមែនបកប្រែថាកំពុងទេអាចចំណុច The future arrangement ណាដូចតាក់ទងទៅនឹងឧទាហរណ៍ដែលខ្ញុំលើកឡើងពីខាងដើមមិញហ្នឹង I am going to movie with her អញ្ចឹងណាយើងអាចបកប្រែថាកំពុងក៏បានយើងបកប្រែថានឹងក៏បានដែរចំណុចហ្នឹងអូខេឥឡូវខ្ញុំដាក់ឧទាហរណ៍ថា I am teaching newspaper class at 11:30 12:30 pm ខ្ញុំនឹងយើងបកប្រែថានឹងមកអានេះតើតើមាន time expression clear នៃពេលវេលាណាយើងអាចគូសចំណាំចំណុចហ្នឹងមួយដែរខ្ញុំនឹងបង្រៀនថ្នាក់បកប្រែកាសែតនៅម៉ោង 11 កន្លះទៅ 12 កន្លះ She is going to meet me tomorrow នេះអា time expression គឺហៅថា tomorrow នឹងឯងដូចជាពាក្យ next ដូចជាពាក្យថា later in a few minutes អីណាគេហៅថា time expression នាងនឹងទៅជួបខ្ញុំនឹងជួបខ្ញុំយល់គេយើងบอกថានឹងជួបអូខេ is going to នេះនឹងជួបខ្ញុំនៅថ្ងៃស្អែកអានេះគឺជា future arrangement ឧបមាថាយើងចង់ជួបនរណាម្នាក់យើងអាចប្រើការ present progressive បានដែរដោយបង្ហាញពី future arrangement មិនចាំបាច់តែប្រើការ future simple ឬក៏ simple future ណាបាទអូខេចូលចំណុចមួយទៀតពាក់ព័ន្ធទៅនឹងការប្រើប្រាស់គឺ earn annoying habit ទម្លាប់ដែលគួរឲ្យធុញទ្រាន់អញ្ចឹងបើសិនបើយើងមានទម្លាប់ដែលគួរឲ្យធុញទ្រាន់ក៏យើងអាចប្រើការ present progressive ដើម្បីនិយាយបង្ហាញពីសកម្មភាពមួយនឹងបានដែរជាទូទៅគេប្រើជាមួយនឹង always constantly ឬក៏ forever អញ្ចឹងពាក្យទាំងអស់នេះគេអាចបង្ហាញពីសកម្មភាពនោះដែលគួរឲ្យធុញទ្រាន់ឧទាហរណ៍ថា He is always asking the question in the class រូបគាត់តែងតែសួរសំណួរដដែលឬក៏យើងអាចបកប្រែថារូបគាត់តែងតែសួរសំណួរជាច្រើនសំណួរនៅក្នុងថ្នាក់រៀនអានេះគឺជាសកម្មភាពមួយដែលធ្វើឲ្យអ្នកដទៃទៀតឬក៏សិស្សរៀនដទៃទៀតបាទធុញទ្រាន់ទៅនឹងសំណួរឬក៏ការលើកឡើងរបស់គាត់ដែលសួរទៅគ្រូណាតតែច្រើនពេកឬក៏សួរសំណួរច្រើនពេកធ្វើឲ្យអ្នកដទៃធុញគេអាចប្រើការ present progressive បានចំណុចហ្នឹងមានន័យថាសកម្មភាពឬទម្លាប់ដែលគួរឲ្យធុញទ្រាន់ឧបមាថានរណាម្នាក់ឆាតមកយើងសួរពីយើងពីនេះពីនោះសួរដដែលធ្វើឲ្យយើងធុញទ្រាន់យើងអាចប្រើ present progressive បានចំណុចនេះមិនជាបញ្ហា She is constantly chatting to ask me រូបនាងគឺតែងតែឆាតមកខ្ញុំបាទយើងកុំបកប្រែថាកំពុងយើងបកប្រែថាតែងតែឬក៏អីមួយហ្នឹងទៅសួរខ្ញុំអញ្ចឹងសកម្មភាពហ្នឹងបង្ហាញពីទម្លាប់ដែលគួរឲ្យធុញទ្រាន់ដែលគួរឲ្យតបប្រមល់មិនគួរឲ្យស្រឡាញ់ជាទីពេញចិត្តចឹងយើងអាចប្រើបានអូខេចប់តែប៉ុណ្ណេះតើតើអំពីការប្រើប្រាស់ឥឡូវចូលមកដល់តើតើអំពីការប្រកប ing ទៅលើកិរិយាសព្ទវិញម្ដងចំណុចទី1ដែលយើងអាចប្រកបបានគឺកិរិយាសព្ទដែលបញ្ចប់ទៅដោយអក្សរ e គេឲ្យលុបអក្សរ dropping យើងបើតែលុបគេលុបអក្សរនេះ dropping ទៅ e លុបអក្សរ e ចាស់ហើយបន្ថែម ing យើបាទអញ្ចឹងកិរិយាសព្ទដែលបញ្ចប់ដោយអក្សរ e ដូចជា smoke អញ្ចឹងលុបអក្សរ e ចោលដាក់ smoking មក dance ទៅជា dancing អូខេបាទចំណុចទី2សង្ខេបខ្លីទៅបាទកិរិយាសព្ទដែលបញ្ចប់ទៅដោយ double e រក្សាទុកវាឲ្យនៅដដែលហើយបន្ទាប់មកទៀតបន្ថែម ing ដូចជា c បាទបញ្ចប់ដោយ double e ឬ seeing មិនបាច់ចាំលុបទេបន្ថែមយកតែហ្មង
guarantee យើងបើថាធានាដូចជា guaranteeing អូខេអានេះស្រួលទេចំណុចទី3 one syllable verb ending in a vowel បូកនឹង a consonant មានន័យថាម៉េចគេអាស័ព្ទមួយព្យាង្គមានន័យថាមួយម៉ាត់ទៅញ៉ាំស៊ីហូបអីហ្នឹងអាហ្នឹងមួយព្យាង្គណាមួយម៉ាត់ហ្នឹងអូខេគេអាស័ព្ទដែលមានមួយព្យាង្គបញ្ចប់ទៅដោយស្រៈមួយ vowel យើងបើស្រៈបូកជាមួយនឹង consonant គឺព្យញ្ជនៈគេឲ្យ double មានថាតម្រួតបាទព្យញ្ជនៈខាងចុងណា the last consonant ហើយបន្ថែម ing យកទៅមកឧទាហរណ៍ថា ran អញ្ចឹង ran នេះវាបញ្ចប់ទៅដោយគឺជា one syllable គឺបាទគេអាស័ព្ទមួយព្យាង្គ ran អញ្ចឹងវាបញ្ចប់ទៅដោយអក្សរ u គឺជាស្រៈហើយគេបូកជាមួយនឹងព្យញ្ជនៈគេ n ហ្នឹងគឺព្យញ្ជនៈអញ្ចឹងគេឲ្យតម្រួតព្យញ្ជនៈខាងចុងគឺ n អញ្ចឹងទៅជា running អញ្ចឹងមក baking អូខេមិនបាច់ចាំបញ្យល់ច្រើនណាដូចតែគ្នាណាគេចូលចំណុចទី4 verb ending in w y just add ing to them អញ្ចឹងគេអាស័ព្ទដែលបញ្ចប់ទៅដោយអក្សរ w ហើយនិងអក្សរ y គ្រាន់តែបន្ថែម ing ទៅលើគេអាស័ព្ទទាំងអស់នោះគឺជាការស្ដាច់មិនចាំបាច់លុបឲ្យញ៉ៃទេឧទាហរណ៍ថា stay បញ្ចប់ទៅដោយអក្សរ y អញ្ចឹងបន្ថែម ing យកមក staying so បញ្ចប់ទៅដោយ w អញ្ចឹង sewing គេមានគេអាស័ព្ទផ្សេងទៀតឧទាហរណ៍ដល់ខ្លួនឯងអូខេឥឡូវចូលមកចំណុចមួយទៀតចំណុចចុងក្រោយគឺ two syllable verb អូខេមិនមែនចំណុចចុងក្រោយនេះបាទគេថាគេអាស័ព្ទដែលមាន2ព្យាង្គគឺ2ម៉ាត់នឹងឯង2សំឡេងណា ending នៅដែលបញ្ចប់ទៅដោយស្រៈមួយបាទព្យញ្ជនៈមួយហើយសង្កត់សំឡេងអា stress នេះយើងบอกថាសង្កត់សំឡេងនៅលើព្យាង្គទីចុងក្រោយអញ្ចឹងគេឲ្យតម្រួត double the last consonant ហើយបន្ថែម ing ទៅលើគេអាស័ព្ទហ្នឹងឧទាហរណ៍ថា permit ជាទូទៅយើងបើក dictionary មកយើងឃើញសំឡេងសង្កត់នៅខាងចុងគេណា permit អញ្ចឹងវាបើសិនបើវាសង្កត់សំឡេងនៅខាងចុងគេឲ្យបន្ថែមបាទ double the last consonant គឺ double អក្សរ t នេះ double មានថាតម្រួតវាឲ្យវាទៅជា2ទៅអូខេទៅជា permitting ដូច travel សង្កត់សំឡេងក៏ចុងដែរគេឲ្យដាក់តម្រួតមក traveling ប៉ុន្តែពាក្យ travel ខ្ញុំឆែកនៅក្នុង dictionary គេដាក់ថាវាមាន UK ហើយនិង US វាមានជួនកាលទៅមិនដាក់តម្រួតទេណាវាមិន double វាដាក់តែ traveling ដាក់តែអក្សរ L មួយទៅអា UK បាទ UK វានេះវាតម្រួតវា double ប៉ុន្តែ US គឺអត់តម្រួតទេអានេះករណីមួយដែរមួយទៀតចំណុចចុងក្រោយគឺ add ing បន្ថែម ing ទៅលើគេអាស័ព្ទដទៃទៀតឥឡូវគេអាស័ព្ទដទៃទៀតដូចជាវា talk អញ្ចឹងយើងដាក់ថា talking មក go ទៅជា go អីអានេះពាក់ព័ន្ធទៅនឹងការសិក្សា present progressive ឬក៏ present continuous នៅក្នុងថ្ងៃហ្នឹងបន្តពីមេរៀន present simple ឬក៏ simple present ហើយថ្ងៃស្អែកយើងបន្តមេរៀនបន្តទៀតហើយសង្ខេបឡើងវិញពាក់ព័ន្ធទៅនឹងការប្រើប្រាស់ present progressive អញ្ចឹងមាន5ចំណុចសំខាន់ដែលអ្នកទាំងអស់គ្នាគួរចាំទាក់ទងអំពី present progressive ទី1 the action which is happening at the moment of speaking សកម្មភាពដែលកំពុងតែកើតឡើងនៅគណៈពេលកំពុងនិយាយសកម្មភាពដែលកើតឡើងជុំវិញគណៈពេលកំពុងនិយាយសកម្មភាពបន្តអាសន្ននៅផ្ទះជួលគេបន្តអាសន្នអញ្ចឹងណាthe future arrangement គម្រោងការបែបអនាគតចង់ទៅជួបពីណាគេចង់ធ្វើអីអាហ្នឹងយើងប្រើលក្ខណៈអញ្ចឹងយើងបកប្រែថានឹងannoying habit ទម្លាប់ដែលគួរឲ្យធុញទ្រាន់ទម្លាប់មិនទៅដែលគួរឲ្យធុញទ្រាន់អ្នកដទៃសួរសំណួរច្រើនពេកវាគួរឲ្យធុញទ្រាន់យើងអាចប្រើ present progressive បានអូខេប៉ុណ្្នឹងចុះ